channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសម្រាប់នឹងសុខភាពបងបងតែគាត់ដឹងថាអ្នកវិទ្យាសាស្ត្ររកឃើញថាការមើលស្រីស្អាតមួយថ្ងៃដល់ដងធ្វើឲ្យបរិភពមានអាយុរហូតដល់ទៅ100ឆ្នាំបាននិយាយទៅអ្នកថាវាជារឿងលេងសើចតែតាមពិតនោះការដែលមនុស្សគ្រប់បានប្រទះមើលស្រីស្អាតរាល់ថ្ងៃនេះវាពិតជាមានប្រយោជន៍យ៉ាងសម្បូរបែបមែនទែនកាត់បន្ថយអាការៈ stress និងធ្វើឲ្យយើងមានអារម្មណ៍ល្អផងដែរអ្នកវិទ្យាសាស្ត្របានរកឃើញថាការមើលស្រីស្អាតមួយថ្ងៃដល់ដងធ្វើឲ្យបរិភពអាយុ100ឆ្នាំជឿអត់បងប្អូនសូមទស្សនារូបភាពខាងក្រោមសូមអរគុណសូមជម្រាបលាSubscribe channel របស់ខ្ញុំដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗសូមអរគុណ